ត ត្រៀម បងប្អូនភក្តី ប្រ គុំ ភេទ ខ្មែរបាញ់មួយមីយ៉ាម៉ា 9វ មី សិ យ៉ាម៉ានេះ លាគុំខ្មែរย้อน បាញ់ 8 បោះទៅចឹង គូទី4គឺជាគូអន្តរជាតិមិត្តភាពកម្ពុជាមីយ៉ាន់ម៉ាទឹកទី1រ៉ាពាន់ បាទទឹកទី1 round 1តែ3ទឹកទេឲ្យយល់ចូលកន្លែងខាងគាត់តិចហើយបាទដួលមួយទឹកទី1អអ្នកដីដើរចូលមួយដៃរបស់អ្នកដីកែងរបស់បង្គោលខៀវវាយជុំគុំរបស់អ្នកដីកែងរបស់អ្នកដីយ៉ាបួលជុំគុំរបស់អ្នកដីអូយមួយកែង ទៅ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  ហឺ អូ កែងរបស់អ្នកដីអើយមកវាយនេះខ្ញុំឃើញជុំពេញតែបានដឹង អត់បែកទៀត អត់អីតែមួយរបស់វាយនេះដៃរបស់អ្នកដីជុំគុំរបស់វាយនេះបែកបានរហូតរហូតដល់បានមួយជុំគុំទៀត បែកទៀតបែកទៀតហើយមីយ៉ាម៉ាហ្នឹងបែករហូត កែងរបស់អ្នកដី បែកទៀតហើយ ជុំគុំរបស់អ្នកដីកែងរបស់វាយនេះជុំគុំរបស់អ្នកដីកែងរបស់អ្នកដីបាទបែកទៅមិនបែកច្រកណាទេកំពុងរងគឺកាច់មកឲ្យជុំគុំរបស់អ្នកដីកែងរបស់អ្នកដី អូជូធៀមជូធៀមជូធៀម ឥឡូវធំសិនហើយលោកគ្រូលោកកញ្ញាកដាពិនិត្យមើលស្នាមបាយទីសិនឃើញមានកន្លែងណាអឺបង្គោលធ្វើថាអត់អីទេគ្រូខ្ញុំវាយបានវាយបានលោកគ្រូកញ្ញាកដាថាអាវាយបានវាយបានសុំមើលទៅសិនបាទតែគ្រូឃើញនេះគឺចូលពេញពេញតែគាត់ស្វិតដែរទៅទៀតបាទអត់អីទេ ប្រគំបន្ត បន្តបោះជង្គង់របស់ដីជង្គង់របស់ដីជង្គង់អត់ដល់ទេរបស់ដីកែងរបស់វ៉ៃលីជង្គង់របស់ដីតាមមកហើយកែងរបស់វ៉ៃលីវាយខាងលើជង្គង់របស់ដីអជង្គង់របស់ដីជង្គង់ដីជង្គង់ដីអត់ទៅទេ ជុំគុំរបស់បែបដីជុំគុំរបស់បែបដីបាទប្រយ័ត្នអស់សាំងខ្លួនឯងព្រោះបាទខាងលេខវេនេះក៏មិនណយដែរបាទអីយ៉ាអីយ៉ាអីយ៉ាអើតឯនេះទៀតបាទបាក់ដៃឯនេះគេវាយដៃហ្នឹងអើជុំគុំអត់ដល់ទេបែបដីអើកែងរបស់បែបដីបាទលុយណាកណាបែកមួយសិន ហើយទឹកទី1ក៏ចិត្តចប់ដែរដែរធាក់មួយរបស់វ៉ៃនេះជុំគុំរបស់បែបដីរុញជុំគុំរបស់បែបដីជុំគុំរបស់បែបដីជុំគុំរបស់បែបដីកែងរបស់បែបដីចាប់ទឹកទី1អីពីដៃជុំគុំរបស់បែបដីមួយដៃវិញរបស់វ៉ៃនេះបោះជុំគុំពីបែបដីជុំគុំពីបែបដី ជុំគុំយ៉ាងណីបោះកែងរបស់ឯងពេញល្អអត់អីបាទហ្នឹងណាបាទគាត់មកប្រកួតគាត់ក៏ជាកីឡាករបាទរបស់លើកមួយដែរយើងឲ្យមកទៅងាយងាយលុះត្រាតែជុំពេញឲ្យស្ដាប់ងើបលេងด้วยមកគាត់លេងទៅអរគុណច្រើនបាទសម្រាប់កីឡាករមីយ៉ាម៉ាកីឡាគឺបែបនេះហើយបាទវាយល្អមែនទេណាតែក្តីចេញអាវុធធ្ងន់ធ្ងន់តែកីឡាករមួយគឺអត់ដល់ភាកមួយភាកសងមកវិញតែចេះតែឯងណាបោះជង្គង់មកបែបនេះធ្វើម៉េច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 បោះកែងអត់ដល់ទេបាទផុតបន្តិចបាទអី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 យ៉ាបាទអែឃើញទេបាទស្ទាយគាត់លយណាស់មើលច្បោះគាត់តែបែកដែរបាទ អធាក់ទៅចាក់ជង្គង់អអជង្គង់របស់អ្នកដីបាទអ្នកដីនៅទៅដល់ចូលបាទចិត្តប្រយុទ្ធរបស់អ្នកដីអវាយនេះមួយដៃរបស់អ្នកដីចាប់ជាប់ទៀតហើយទៀតហើយចាប់កាត់ណែអីយ៉ាជួយលើកជួយលើកជួយលើកប្រញាប់ឯងទៀត កាច់មួយដួលពីរមិនមិនដួលលោកកញ្ញាកដាលអើទៅក្រោយដួលមួយទីបាទគោលខៀវក៏ចាំឆ្ងល់មួយជង្គង់ទៀតរបស់មេដៃពីរជង្គង់របស់មេដៃចែងរបស់ឯងអីនឹងរៀនយូរតិចខាងបាក់អត់គេថាគាត់ពីបងសាកោអាតបមួយជើងរបស់មេដៃតបជើងក្រៅរបស់មេដៃអត់សេថែទេបាទពីព្រោះបាទមិនចង់ឈ្នះដៃគូដោយបាទឆ្លៀតអាកាសទេបាទបាទបោះជង្គង់មួយរបស់មេដៃអាយ៉ាដល់មកអាអត់ឆក់មិនអាចសំដៃវាអត់ចូលបាទអូបាញ់មិនបាទភក្តីគាត់អត់ទៅក្រៅបាទអើឡើងភក្តីបែកភក្តីថាឈប់មើលខំចូលខ្លួនណាបែកបាញ់ដល់ម្ដងបាទចូលចាំជង្គង់របស់ភក្តីបាទភក្តីបែករបស់នេះធាក់មួយចូលទៀតចាំអត់ចាប់ជង្គង់របស់ភក្តីចាប់ ចប់ ទឹក ទឹក ទី ទី 2 2រត់ បាទ final round ទឹកទី3ដែលទឹកបាយរត់ final round យ៉ាយ៉ាយ៉ា បាទអសមព្រះរាមួយអត់ចេញជុំគុំរបស់ភក្តីកែងកែងទៅកែងមកកែងរបស់កុំភៀវវាយនេះតមួយជើងមួយដៃរបស់ភក្តីកែងរបស់ភក្តីបាទភក្តីក៏ទូចិត្តដែរលេងកែងហ្នឹងណាបោះជង្គង់របស់ភក្តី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 ចាំកាន់មកហើយអាយយយីបាទអើអើយកកែងមកវាយនេះអត់អីទេកែងរបស់ភក្តីដល់មកហើយអើបាទខ្ញុំស្រែកតាមភក្តីទេបាទគម្រាមដៃគូហើយពេលនេះជង្គង់របស់ភក្តីបាទខ្ញុំបាទឲ្យតែភក្តីវាយនេះគឺគាត់មានសិល្បៈក្នុងខ្លួនរបស់គាត់បងប្អូនប្រាចូលចិត្តអ្នកអុជុំក្រុងឆែក កែងទៅទៅ អត់ទៅក្រោយបាទបើញ៉ាកដាគាត់ចាប់តែភក្តីទេបាទបាទខ្លះគួរទៅសង្កត់ទៅថែមបាទអញ្ចឹងខ្លះប្លន់ស្លៀកតបជើងក្រោមមកភក្តីសមពីវាយនេះខកម្ដាយទៅឲ្យពីរដៃមកវាយនេះកែងមកភក្តីបាទបែកមកកន្លែងទៀតគឺយ៉ាងណាបាទបោះជង្គង់មួយរបស់នេះកែងមកវាយនេះសងវិញដល់ជើងក្រោមធាក់មួយរបស់វាយនេះកិនដាក់ដៃរបស់វានេះកិនជង្គង់របស់វានេះបាទទៅហើយជង្គង់របស់វានេះជង្គង់របស់វានេះជង្គង់មួយជើងពេញរបស់វាយនេះមួយជើងរបស់វានេះវិញមួយកែងអត់ចូលទៅទៀតហើយបាទចិត្តចាប់ទឹកទី3ហើយជង្គង់របស់វានេះជង្គង់របស់វានេះក៏ល្មមសង ចាប់ គួ ទឹកទី រ 3